ព្រំដែនដែលត្រូវបានកំណត់ដោយមហាអំណាចអាណានិគមគឺជាព្រំដែនស្ថាពរដែលមិនអាចសើរើបានឬក៏ទាមទារបាននោះទេនេះគឺជាច្បាប់អន្តរជាតិបង្កើតឡើងក្រោយពេលបង្កើត UN ហើយដោយសារតែច្បាប់នេះហើយណាទើបកម្ពុជាឈ្នះក្តីប្រាសាទព្រះវិហារពីប្រទេសសៀមពីថៃយ៉ាងណាមិញជំរាបពុកម៉ែបងប្អូនកូនក្មួយទាំងអស់គ្នាឃើញថាប្រជាជនយើងមានជនខិលខូចនិងជនបំពុលសង្គមមួយក្តាប់ទូចទេដែលអង្គុយរកព្រឹត្តិការអង្គុយបង្កើតព្រឹត្តិការអង្គុយបំភ្លៃការពិតដើម្បីធ្វើឲ្យប្រជាជនមានការយល់ច្រឡំនិងភាន់ច្រឡំលើរាជរដ្ឋាភិបាលរបស់ខ្លួនធ្វើដើម្បីតែប្រយោជន៍ដើម្បីតែអ្នកគ្រប់គ្រងដើម្បីឲ្យខ្មែរឆ្លុះខ្មែរខឹងខ្មែរយ៉ាងណាមិញករណីបង្ហោះផ្សាយព័ត៌មានយកប្រភពពី Google ដែលជាប្រភពមិនផ្លូវការអំពីករណីបង្គោលព្រំដែនកម្ពុជាវៀតណាមបានខិតចូលទៅក្នុងទឹកដីកម្ពុជាគឺជាព័ត៌មានคล้ายคล้ายគឺជាព័ត៌មានคล้ายคล้ายគឺជាព័ត៌មានដែលជន់ខលខូចកំពុងតែបំពេញហើយនឹងបំភ្លៃការពិតដើម្បីប្រយោជន៍ខ្លួនឯងហើយចោតប្រកាន់មករាជរដ្ឋាភិបាលកម្ពុជាសូមពុកម៉ែបងប្អូនកូនក្មួយទាំងអស់មេត្តាកុំចែកចាយបន្តដើម្បីបង្កើតភាពពលដល់សង្គមខ្លួនឯងខ្ញុំលើកឧទាហរណ៍ងាយងាយឲ្យស្ដាប់អំពី Google ក្នុងនាមខ្ញុំជាអ្នកបច្ចេកទេសក្នុងនាមខ្ញុំជាអ្នក IT ក្នុងនាមខ្ញុំជាអ្នកព័ត៌មានវិទ្យាក្នុង Google ដើម្បីមានទីតាំងគេត្រូវធ្វើការដៅគេធ្វើការចោះនៅក្នុង Googleឧទាហរណ៍ខ្ញុំចង់ចុះទីតាំងក្រុមហ៊ុនរបស់ខ្ញុំមួយខ្ញុំចុះហើយណាខ្ញុំមានក្រុមហ៊ុនមួយដែលមានទីតាំងនៅបរិយាពិភពថ្មីចំការដូងស្រាប់តែខ្ញុំរកស៊ីបាន3ខែទីតាំងនោះវាមិនអំណោយផលខ្ញុំបានបដូរទីតាំងនោះមកពេញហួតបឹងស្នោខ្ញុំត្រូវធ្វើការចុះបំលាស់បដូរទីតាំងពីចំការដូងមកពេញហួតបឹងស្នោហើយរងចាំរយៈពេល24ម៉ោងដើម្បីអនុម័តពីក្រុមហ៊ុន Googleខ្ញុំចង់ជំរាបកន្លែងហ្នឹងខ្ញុំចង់ជំរាបកន្លែងហ្នឹងអញ្ចឹងខ្ញុំអាចធ្វើការផ្លាស់ប្ដូរបានដោយវាមិនបានកំណត់សម្គាល់ថាទីតាំងហ្នឹងគឺជាកម្មសិទ្ធិរបស់ខ្ញុំនោះទេឆ្លើយតបយ៉ាងណាមិញចំពោះទិសដៅចំពោះផែនទីចំពោះអ្វីដែលគេកំណត់នៅក្នុង Google អាស្រ័យទៅលើជនដែលគាត់បង្កើតសួរថាគេយកផ្លូវការបានទេគេមិនអាចយកតាម Google Map ជាផែនទីផ្លូវការនោះទេបើគេយកបានគេមិនចាំបាច់មានបង្កើតនឹងតម្កល់ផែនទីទេដូចខ្ញុំបានជម្រាបពីដើមទីថាព្រំដែនដែលត្រូវបានកំណត់ដោយប្រទេសមហាអំណាចណាដោយមហាអំណាចអាណានិគមគឺជាព្រំដែនស្ថាពរមិនមែនព្រំដែននៅក្នុង Google Map ទេហេតុអ្វីបានជាបងប្អូនយើងនៅតែរកវិធីសាស្ត្រដើម្បីជន់បន្លិចខ្មែរគ្នាឯងដើម្បីពង្រួមខ្មែរគ្នាឯងអញ្ចឹងក្នុងនាមខ្ញុំជាខ្មែរក្នុងនាមខ្ញុំជាកូនខ្មែរក្នុងនាមខ្ញុំជាខ្មែរមួយរូបសូមទទូចអង្វរដល់បងប្អូនខ្មែរគ្រប់រូបទោះបីជាអ្នកចេះដឹងជ្រៅជ្រះក្តីអ្នកមិនសូវមានចំណេះដឹងជ្រៅជ្រះក្តីសូមជឿដោយបញ្ញាសូមជឿដោយការគិតពិចារណាកុំជឿតាមរយៈបណ្ដាញសង្គមដែលគេបំផុសបំផុលហើយនឹងជន់ពលិចរាជរដ្ឋាភិបាលក៏ដូចជាជន់ពលិចជាតិសាសន៍ខ្លួនឯងខ្លាំងពេកមនុស្សមួយក្តាប់តូចដែលកំពុងតែឆ្លក់វង្វេងនឹងចង់បានចំនួនអ្នកមើលចំនួនអ្នកតាមដានចំនួនអ្នកទស្សនានេះណាភ្លេចគិតនៅគុណធម៌សីលធម៌នៅក្នុងខ្លួនអស់ហើយហើយមិនដឹងថាជនមួយនោះស្ថិតនៅក្នុងជនជ្រុលនិយមមួយក្តាប់តូចឬមួយក៏អត់ទៀតវាអាចកំណត់ចូលបានក៏ថាបានអរគុណ